អើយឲ្យតែឯងមកកំពង់ចាំនឹងភ្លៀងហ្មងហ៎នោះអាភ្លៀងកូនចៅណាគេភ្លៀងនោះបីបាទជុំភ្លៀងកូនចៅមេភូមិល្ងាអត់ភ្លៀងប៉ុណ្ណឹងអត់ល្ងានឹងស្បែកអីទេចឹងនោះសប្បាយចិត្តដែលបងប្អូនមកគាំទ្រច្រើនអត់ខ្លាចភ្លៀងអត់ខ្លាចផ្ទះអេផ្ទះខ្លាចអ្នកបំរើគេទេហើយមានបងប្អូនណាចង់ធ្វើអ្នកបំរើដូចខ្ញុំអត់ខ្ញុំអ្នកបំរើគេស្រួលណាស់លើកដៃព្រាតហ្នឹងអឺអ្នកបំរើគេមិនស្រួលទេណាចំណេះដឹងតើចប់មហាវិទ្យាល័យដូចខ្ញុំមកតម្រាំបានធ្វើអ្នកបំរើគេហ្នឹងសោកគេអស់5លានណាឥឡូវហ្នឹងមកបំរើគេបានហើយជា8ឆ្នាំហ្នឹងទំបាន2លានទេមានអ្នកអត់រួចដើមទេអីអាម្ចាស់ផ្ទះនោះអើយឯងអើយបាទលោកប្រុសលោកស្រីទៅយកអីអញអង្គុយអាសម្រាមរាល់ថ្ងៃបានតែបកៀកបកោយចឹងឯងបាទបាទលោកស្រីលោកស្រីដើរស្រួលដល់ភ្លើងឈឹងយកអីអញអង្គុយអត់ទេចង់ប្រាប់លោកប្រុសលោកស្រីថាដើរឲ្យស្រួលដល់ផ្សាយភ្លើងឆក់ងាប់ចង់និយាយថាបងឯងណាបានតែបកៀកបកោយពេលពេលពេលអញ្ចឹងឯងពេលថ្ងៃឯងបើពេលយប់វិញកេះមិនឡើងឯងចឹងបានវាអត់កូនអេចុះថាម៉េចបើវាចឹងស្អប់កា4 10ឆ្នាំហាក់មានកូនមួយមើលអាជូរស្អាតមើលបាទតែប្រហែលអង្គុយក្នុងសាមហ្នឹងចូលគេមិនតាន់ជូនណាគូមើលមែនអូយសទឹកហ្នឹងបាត់ភ្លើទុំសុំជុំអឺដល់ពេលជូនទាំងហើយយកមកពាក់នៅណាតែជឿអាជឿធ្វើអាំងអាំងអូយចុកជើងណាស់នេះអាំងម្ចាស់ផ្ទះគេមើលងាយអ្នកបំរើម៉េះជើងចុកដៃចុកយកអីអញមួយទៀតអីអញមួយទៀតអូយខ្ញុំចុកជើងអញប្រើវាម៉េះគ្រឿណាអូយខ្ញុំចុកជើងចង់ស៊ីខ្សឹកស៊ីខ្សឹកឯងអូយកៅអីមួយអង្គុយពីរនាក់អស់កៅអីហើយជុងជុងអើយបោកបងម្ចាស់ផ្ទះចោលទៅវាចឹងវាចម្រងចម្រើចឹងច្បាច់ជើងបងអញចុកជើងណាពងពិបាកចិត្តផងគាត់ម៉ែឪឲ្យគេបង្កើតកូនមកខុសគ្នាមិនទេអាបងគេនោះល្អអាប្អូនឈួតស្រឡាញ់គ្នាដើម្បីអ្វីដើម្បីអ្វីឬដើម្បីបែកណោះយកអីយកអីលឿនច្បាច់មិនទៅយកអាច្បាច់ឲ្យគ្មានអារម្មណ៍អីមកបន្តិចទេភ្លើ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 មកចេះចុះអានេះបានជំមីសមកពីណាពាក់ច្រើនមែនចេះប្រើគេដើរកាត់ភ្លៀងគេពងផ្ដាសាយផងអូមួយខែ4 10ម៉ឺនមួយខែគ្រាន់មួយខែ9ម៉ឺនជាងនេះហើយប្រើអត់បាននិយាយលេងសើចអីអីកន្លើតល្អមើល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 អ្នកស្រីអ្នកប្រុសអង្គុយអន្ទឹមគ្នាមើលស្រីអ្នកប្រុសអង្គុយអន្ទឹមគ្នាមើលអើដៃពុនអញឯងចេះអីអេទៅលើកដៃស្ពះលើកដៃស្ពះមកដៃស្ពះមកអឺអឺផ្ទះសុំមកគ្រាប់មកដៃភ្លើភ្លើឯងលេងសើចលេងសើចឯងនិយាយលេងទេអាណាហ៊ានធ្វើបាបតកែស្រីតកែប្រុសយើងហ៎ដឹងអញពិបាកចិត្តរងហើយអញអត់មានកូនមានចៅនេះកា4 10ឆ្នាំមានកូនមកខ្លាចបាក់ចិត្តទេគ្រឿនឯងដឹងហ៎ខ្ញុំវាគ្មានកូនទោះបីមានអ្នកបំរើដូចគ្រឿនឯង4 10នាក់ក៏ខ្ញុំគ្មានដូចថាសេចក្តីសុខដែរឥឡូវឆ្ងល់វាវានៅមួយឆ្កែឆ្កែកូននេះលើសួរខុសខាងណាឥឡូវនេះខុសខាងពីប្តីខ្ញុំនិយាយថាគ្រឿនឯងខ្ញុំមិនចង់អួតឯងខ្ញុំមិនចង់និយាយមកពីឯងគឺថាគ្មានអារម្មណ៍អីដូចថាររាយអញអញប្រាប់ហើយម្នាក់គ្រឿនឆ្ងល់គ្មានកូនយកគ្នាបានយូរម៉េះវិញអត់ទេប្តីពុនអញស្រឡាញ់គ្នាណាស់អូនបានគាត់ថាឲ្យការរស់នៅមួយគ្នាយប់ប្រលប់ដូចប្តីពុនគេដូចអត់ហ្មងអត់មានចេះយប់ឡើងដូចអោបគ្នាធម្មតាចឹងធម្មតាដូចម៉ែធေါ်កូនធေါ်ចឹងពេលចង់នៅមួយគ្នាអត់មានអីឥឡូវសាក់សាក់នេះសាក់ដូរមកនេះម្ដងបើណែគ្រឿនឯងណែគ្រឿនខ្ញុំគ្រាន់តែឃើញគ្រឿនឯងខ្ញុំចង់វឹតឲ្យដឹងមួកដឹងមកុដផងឲ្យដឹងលេខ L លេខ M ផងហើយបើប្អូនអញវិញកូនពីរក្មេងចឹងអញកូនពីរបាត់លើកមុនគ្រាន់កន្លងឯណាគ្រាន់កន្លងហ្នឹងមីអូនប្រាប់ថាគ្រាន់តែកន្លងជើងផើមភ្លាមហ្នឹងហើយហើយមកខ្ញុំមិនដឹងមិនអត់កូនអត់ចៅឯងអាយលោកប្រុសលោកស្រីនេះតំណងឆ្វាក់នេះទៅរកថ្នាំលេបទៅរកថ្នាំរកគ្រូរកគ្រាអីមើលទៅណាជឿអីគ្រូជឿអីថ្នាំទៅពេទ្យឥឡូវក៏មានពិធីឲ្យមានកូនមានចៅទៅអើ ឯង គេស្អីឆ្កែព្រួយសបើមហ៎ ហើយតែមើលមើលឆ្កែព្រួយនោះ អូ ប្អូនយើងព្រុសណា អូយ អើយកូនណាអើយ មើល អើយ វេទនាណាអើយ លើធ្វើសង្គ្រាមទៀត អើយ មើលក្មួយ អូយ អាច ចេះនាំក្មួយនាំអីមកលេង ក្មួយមក អឺមើលវានៅក្មេងមានកូនមានចៅ ឯងអត់មានកូនសោះ អូយ គៀបកោគៀប មើលមើលអ្នកប្រុសតូច មើលអ្នកប្រុសតូច អូយ លេងលេងលេងមើល អូ មកឃើញយកក្មួយណា អូ ក្មួយអញ ចេះបានមកគូ បីធ្វើធ្វើមិនបានបានហ្នឹងក្រាន់ហា គាត់ផ្ញើតាម ណាមីអូន ឯណាពុនឯង ហា ឯងដើរដែរជ្រុះប្រពន្ធអត់ដឹង ណូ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  អើយ ប្រពន្ធគេក៏មិនជាងខ្ញុំប្រមាណដែរឯងអើយ បងឯងមើលដើរមកអត់មានចាំខ្ញុំអីមកបន្តិចហ្មង ចំប្រពន្ធឯងកូនពីរឲ្យមានធ្លាក់តាគៀកចឹងហ่ะ អូ តាគៀកខ្ញុំនិយាយធ្លាក់ទេបងអើយ ទៀតធ្លាក់ធ្លាក់ អញសង្ស័យសើជ័រទេ ធ្លាក់ឯណារួចឯងអើយ បើពៅពីរជាន់ណោះ អេ អ្នកនិយាយហ្នឹងមិនពៅពីរជាន់ អត់អត់មានកូនទេ មានកូនទេណា ឯងនិយាយនាំខ្មាស់ ជុំហី អត់មានឲ្យធ្លាក់ ដល់ហ៎ ឯងឯងមើលឯងថៃហ្នឹង ឯងថៃ ឆ្ងល់អាផ្លូវដល់ណាវ៉ៃ ណែណែណែឯងចង់ដឹងដល់ណា ឯងសួរអញហ៎ អាហ្នឹងដើរដើរក្បែរតែលបងគុកឯងហ្នឹង មកមើលស្អីនឹងជៀនឃ្លៀខ្ញុំ បងអូនក៏អញក៏ពាក់អាវរឿងវិលឃ្លៀសបើបហ៎ មើលលើកឡើងលើជិះ អូ កើតទេ កើតទេនេះ ក្តោប៉ុណ្ណេះមក ក្តោមក អេ ចាំបើឯងក៏ចេះជាប្តីខ្ញុំម៉ែ ក៏ចេះជាប្តីខ្ញុំខ្លាំង កុំសូវលើកដៃពេក អញឃើញឃ្លៀអញស្រាវណា ដោយអាផ្លូវចូលចការកស៊ូប្រហោងធ្លុងហ្មង នេះនេះសិចស៊ីប៉ុណ្ណា អត់ដល់ខ្ញុំទេ ចេះ ឥឡូវសុំសួរតែមួយម៉ាត់ទេ ឯងធ្វើម៉េចបាន ទៅមិនបានកូនល្អមែន អញអត់មានកូនមានចៅសោះហ៎ មើល ប្រាប់គាត់ទៅ លុយមែន ស្អីគេ គាត់តែប្រាប់រឿងប៉ុណ្ណឹង អូ អានេះទៅបបាស់មួយឆ្កែអា ណែមីអូន វាធ្វើម៉េចខ្លះ ខ្ញុំមិនចេះចេះម៉ានទេប្តីខ្ញុំ អញសច្ចៈនេះទៀតនោះ អត់ប្រយោជន៍ វេ មិនចូលច្រានក្មេងមិនចាញ់ហើយកូនឆ្លាតឆ្លាតចេះចេះណា មើលមើលមើលកូន មើលកូនច្រៀងឲ្យប៉ាស្ដាប់បាត់ មើល មើលកូនច្រៀងឲ្យអ៊ំស្ដាប់បាត់ មើលថាអ្នកប្រុស អឺលោកប្រីអត់មានកូន អានោះឲ្យមីក្រូកូនឯង ខ្ញុំស្រឡាញ់ក្មេងនេះ មកកូនបែរមកនេះ មកកូន ច្រៀងបាត់អីកូន ច្រៀងបាត់អីក្មួយ មិនបើថានេះទេមីអូន ចា ឯងមានកូនមួយទេ ឲ្យសុំអាហ្នឹងមក អេ និយាយសួរ ច្រៀងបាត់អីក្មួយ ច្រៀងបាត់អី Hammer បាត់ចំបាត់ Hammer បាត់អី Hammer បាត់អី Hammer មើលឥឡូវច្រៀងមក Hammer នឹងមើល 1 2 3 Hammer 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 នេះ Hammer បាទ ហើយចាបងចេះច្រៀងអត់ អូ មើលទៅបែបចេះទេចំ អាយ៉ា អីផ្ទះ ទៅមុខទៅមុខទៅមុខ អើមើលរំមើលរំ អូយ ក្មួយអញឆ្លាតឆ្លាតណា អញណា អូ ចំ Qua điều thay đồ ôi ta cái đồ hứa đại cái nào đi ta đi này nó làm thế này ta đi nó bay hay đi điện đi nào mẹ ơi cái bò bên làm thân ra cái đồ chơi mà không chơi không đến thả lửa mẹ bảo thương lấy đâu đâu rì cho họ អាយ៉ា mơ thơ មើលអាអូនចាក់ DJ មើល ចានេះចេះកូនចានេះចេះ ចាចាធៀងឆៃបងខ្វាថាកំណាត់ខតួបរិការរក្សាหัวใจ បានភ្លេងបាន ច្រៀងបត់ឈួតអីយ៉ាសាក់ភីនបានមួយម៉ាត់ គេច្រៀងបទថៃ បាត់ថៃអា កុំចេះថា ចាញ់ កូនខ្ញុំ ចាញ់ខ្ញុំទេ ឃើញគេមានកូនមានចៅចឹង អញពិបាកណាស់ឥឡូវ មិនខ្ញុំឃើញតាមតាតាក្មួយច្រៀងអត់បានឃើញក្មួយរួម ឥឡូវសុំតែភ្លេងសុំរួមហ្មង រួមចាក់មួយមីងមួយអ៊ំ អូ រំប្រឡងរំណាសាហាវយើ អូ យក អូ អេបង ឈប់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  ហើយ ឈប់ភ្លេងស្រែកសក់នឹងចេញមក អ្នកស្រីបើមានកូនក៏ជ្រុះដែរ បើរំដូចផ្ទះចឹង ឯងវត្តចង្រៃ អាចង្រៃឯងតាំងពីទៅមួយឯងក៏ដែរ ខ្ញុំច្រៀងណា ពេលនេះម៉ោងនេះកំពុងមានមនុស្សឈឺផ្លោក ភ្លេង ណែណែស្ងៀម យក យកមក ឃើញទេឃើញទេ បានហើយបងអើយ វិលមកកូនខ្ញុំ ណែ មីអូនកកវាហ្នឹងអត់ឆ្អឹងណាស់ អើមានឆ្អឹងតាបង រឿងការងារយើងគិតតែរកគ្រូមើលអត់ទេខ្ញុំទ្រាំលេងបានខ្ញុំឃើញក្មេងហ្មងហ្មងនេះប៉ុណ្ណេះអាវ៉ានេះអាឡាប់2តង់ថឹងអើយអញ្ចឹងនេះចេះឡានទៀតមើលមើលមើលឡានទៀតកូនខ្ញុំណាខ្ញុំប្រាប់ទៅកូនខ្ញុំមួយមួយចេះបាទឯងលុតអូនកុំអោយប៉ាបងអូនលុតលុតអេបាក់កងាប់ណែអូនឥឡូវណែមីអូនចាទៅណាបានបានកូនហ្នឹងឆ្ងល់ណាអូយបងហើយបងឯងយ៉ាទៅមិនបានកូនល្អល្អមែនអញអត់មានកូនមែនអត់មានកូនចង់បានកូនគ្រូអត់មានអីពិបាកទេគ្រូណាគ្រូឆ្នាំចិនសែនេះបកែអត់បកែអត់ណូលេផលជីពីក្តៅខ្លួនទៅភ្លឺយល់អញស្រឡាញ់ពុនគាត់អញឃើញមុខពុនអញគ្មាននិស័យមួយគ្នាហ្មងប្រាប់តាទីតាំងហ៎នំណាទីតាំងនៅផ្ទះគ្រូហ្នឹងគេសួរថានៅម្ដុំណានៅម្ដុំណាសួរនៅម្ដុំណាអាតណើបលេខ3ជុំអាខ្សែស្អិតនៅម្ដុំផ្លូវទៅផ្ទះគ្រូលេខមកលេខទូរស័ព្ទអូភ្លេចទូរស័ព្ទបាត់ហើយតើថាគេថាអីទៅមកតើឥឡូវមកគ្រូហ្នឹងអត់តែធូក៏រកឃើញដែរណែគាត់ធំផ្សាយធូគាត់មកហ្មងបាទណែដូចខ្មោចហ្នឹងណែមើលផ្ទះមើលស្បែកអញទៅក្រៅផ្លែតបាទណែនៅមើលផ្ទះអាកាជាអូយមកមកមកក្មួយពូទៅហើយបាទទៅអស់ទៅអស់ណាយកកាបូបលុយមកហើយវាលួចអស់ឥឡូវអីអាកាជាអីដូចដូចដូចនេះចឹងដូចធំណាស់ចឹងអង្គុយអញមកច្បងឡើអញជិះអញតែដាច់ខ្ញុំមកខ្ញុំប្អូនម្ចាស់ផ្ទះខ្ញុំប្រាប់ហើយមិនមុនវាយម្លងសាកសោម្ចាស់ផ្ទះហ្នឹងមិនមែនម៉ែអញទេវើយអញប្រាប់ម្ចាស់តែមិនម៉ែអញទេណាកូនទៅទៅផ្ទះវិញមកទៅផ្ទះមកហ្នឹងវាយតន់អត់ហ៊ានភ្លៀងទៀតទេខំផ្លុំតែមកផាត់ភ្លៀងឡើងហឹងមកអាស៊ីបាយចិត្តក៏ហាហាពិបាកចិត្តក៏ហាហាថ្ងៃនេះមិនមែនកំប្លែងស្ងួតទេគឺកំប្លែងសើមជោគគ្រូខំនិយាយចឹងស្ដាប់បានអត់អើខំស្ដាប់ខ្លួនឯងក៏អត់បាននិយាយឲ្យច្បាស់ហ្មងទៅគ្រូចិនពូកែស័ក្តិសិទ្ធអ្នកណាក៏ល្បីមិនថាមុនអាគមគាថាមិនថាផ្សំថ្នាំជាពិសេសអ្នកដែលមានគ្រួសារពិបាករឿងអើយបងឯងមកដៃទៅទៀតមានទិញអីមកសោះឡើងមករាំងភ្លៀងហ្មងហ្នឹងចង់និយាយថាទិញមកដៃទៅទៀតមានទិញអីមកផ្ញើគ្រូនេះចេះហ៊ានចូលដែរអឺជំរាបសួរលោកគ្រូលោកគ្រូហ្នឹងថាបកែផ្សំថ្នាំថាប្តីពុនគ្រូចិនមកជំរាបសួរមិននិយាយចឹងจิงชัวសឿងសួរចា啊，新老开始皮包仔开皮包少，思想安慰嘅啦，生命当主，卡斯有先主啊你。ឥឡូវចេះលោកគ្រូណែចេះស្ដាប់ខ្មែរដែរតើស្ដាប់បានចេះខ្ញុំនឹងពីអ្នកប្តីពុនដូចថាឃើញមុខគ្នាដូចថាអត់មានសេវាកម្មមកបើស្រឡាញ់គ្នាហើយអត់កូន10ឆ្នាំអត់កូនខ្ញុំយល់អ្វីដែលមករកខ្ញុំគឺដឹងតាមគេហើយគឺមកពីមូលហេតុហ្នឹងខ្ញុំដឹងតាមមករកខ្ញុំខ្ញុំគាត់ណាខ្ញុំសុំស្ទាបសារធាតុទៀតសុំជីបជីបចតិចមកអាចមានកូនអត់លោកគ្រូអូនេះខ្វះធាតុត្រជាក់អូលោកគ្រូលោកគ្រូឆ្លើយមែនលោកគ្រូបាទយើងគ្រូឯងឆ្លើយមែនចាបាទយើងគ្រូឯងឆ្លើយមែនមិនឆ្លើយចង់និយាយថានិយាយមួយគេមិនដោះមួកហេអូយអូយដោះមេឃកំពុងតែភ្លៀងដោះរងាប់អីអូក្រវិចមេឃប្រភ្លៀងលេខទល់បោបាញ់ផាំងផ្លាតក្បាលវាអញផែសុំទោសលោកគ្រូដែលប្តីខ្ញុំមិនដឹងថាក្បាលលោកគ្រូចឹងស្មានពាក់មួកមិនអីទេឥឡូវលោកគ្រូជួយផ្សំថ្នាំសូត្រទីមកខ្ញុំទ្រាំលេខបានណាចង់មានកូនមានចៅចង់បានកូនចៅឥឡូវចេះការពិតយើងពីរអ្នកប្តីប្រពន្ធហ្នឹងគឺត្រូវតែអាចមានកូនមានចៅហើយតាមដែលខ្ញុំស្ទាបជីបចោទៅបាទបាទប៉ិនមកពីយើងការរស់នៅហ្នឹងខ្វះសារជាតិត្រជាក់និងក្តៅសំហ្មងដូចឃើញមុខគ្នាស្រឡាញ់គ្នាធម្មតាប៉ុន្តែពេលគេផ្សំបាច់ហើយហើយឆាផ្សំផ្សំថ្នាំហ្មងបាច់ផ្សំឯថ្នាំខ្ញុំមានស្រាប់ស្រាប់ហ្មងបាទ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 ប៉ុន្តែកុំយកចំអាថ្នាំជ្រុះសក់ខ្លាចផឹកផឹកជ្រុះសក់ខ្ញុំខ្លាចសក់ហ្មងខ្ញុំខ្លាចឲ្យភ្លៀងអីខ្ញុំអត់ខ្ញុំអត់ខ្លាចជ្រុះទេខ្ញុំសំថ្នាំរងថ្ងៃខ្ញុំសំថ្នាំការពារនៅផ្ទះទេអូបាទ ហើយឆ្នាំធ្វើម៉េចទៅលោកគ្រូ ណែ ចា អានេះគឺសម្រាប់អ្នកស្រី ចា អានេះលោកប្រុស បាទហើយធ្វើម៉េច ឆ្នាំនេះយកទៅហូបណាយកទៅលីទឹកហូបធម្មតាធម្មតាប៉ុន្តែចេះពេលដែលហូបឆ្នាំនេះហើយហាមមិនឲ្យនៅឆ្ងាយពីគ្នាទេបានន័យថាហូបហើយគឺត្រូវតែនិយាយភាសាសាមញ្ញគឺត្រូវតែមួយប្រពន្ធត្រូវមួយនៅមួយប្រពន្ធក្បែរប្រពន្ធហ្មងនិយាយអស់ថាគឺត្រូវតែគេងមួយគ្នា ហ្នឹងនិយាយរួមទៅឆ្នាំអីគេ ណាអានេះធាតកម្ដៅពីកំអែលភ្នំភ្លើងមកពីងមី ចា អូចង់និយាយថាហូបឆ្នាំនឹងហើយគឺថាពុកកញ្ជ្រោលតែម្ដង អញ្ចឹងបានន័យថាឆ្នាំនឹងជាឆ្នាំដារ៉ាំ ហ៎កុំនិយាយពាក្យចឹងចឹងវាអាសរោះ ឆ្នាំអីចុះ អញ្ចឹងហ៎ អូកុំប្រាប់តាឆ្នាំ តាដាក់ទៅដឹងថាបានហ្មង នៅអត់សុកបងតែត្រូវតែបើសិនជាអត់មកទោសបើសិនជាមិនបានគេមើលគ្នាទេធ្វើឲ្យយើងក្តល់កុហកឲ្យរੂរៀល អាចដល់ងាប់ទេ មិនទុកចិត្តមិនបានអាច មិនងាប់ក៏ជ្រុះសក់ដែរ មកឯងអញ្ចឹងដាក់ភ្លាម ទៅទៅ ទៅដាក់ភ្លាមកុហក អូនេះអេ ឯង អញចាំយូរហើយហ្នឹង យកបានអីបានលុយអេជប់ងាប់បដោយមួយមួយម៉ួយហ្នឹងផង អង្គុយ ខ្ញុំចង់បានកូនយូរណាបងអូយលោកគ្រូថាផឹកអស់ភ្លាមផឹកឲ្យភ្លាមមានអារម្មណ៍ជាមួយគ្នាមានកូនបរយ ផឹកមុនទៅឯងដាក់មុនទៅ ឯងដាក់មុនទៅខ្ញុំខ្លាចដាក់ឲ្យអៀនឯងស្រាប់តែពុតឲ្យហើយឡោះ ផឹកថ្នាំសិនទៅ ញ៉ាំសិនទៅ ឯងងូតទឹកឲ្យហើយទៅ ដាក់ថ្នាំសិនទៅ សាំឯងជាមួយទឹកសិនទៅ ភ័យអីតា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 ផឹកទៅខ្លាំងទៅអាបាច់ងូតទឹកក៏បានដែរឆិនឆៃឆិនឆៃទៅ ទៅប្រាប់អ្នកបំរើកុំឲ្យវាចូលបន្ទប់អូនណា ផឹកទៅ អើយអៀនខ្លួន មានអីតែពីដាក់ប្តីប្រពន្ធយើងទៅដាច់ឲ្យដាច់ដាច់មកដាក់មកដងក្រឹបហ្មងគាត់ឃើញឆ្កែគេមានអារម្មណ៍ដែរទៅដាក់ទៅដាក់ទៅណែកំពុះដល់ក្បាលឯងទៀតផឹកឯងផឹកណូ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 បានមួយម៉ួយ អូនផឹកហើយឆ្កែព្រុស ញ៉ាំម្ដង អត់តាន់ហង អឺ ហ៎ ក្បោបលុយខ្ញុំ ហ៎ អឺភ្លេចនៅកន្លែងបីឡានបាត់ហើយអឺក្បោបលុយភ្លេចក្បោបលុយអឺ ចំកដុំឆែបមើលវាធ្វើអញនោះអើយហើយចុះប៉ាវាមិននៅទៅបញ្ចេញណាចុះអើយចុះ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 អើយអើយហើយអាកាចាបឆោតឯងផឹកតែយកកបោបទៅស្អីនៅពេលហ្នឹងកុំអូយទៅងូតទឹកសិនគីឡូបាត់ធូរខ្លះអូយ តន្ត្រីយុទ្ធស្អីយុទ្ធនាការទិញផលិតផលខ្មែរអូយល្អណាស់បងប្អូនអើយយើងគ្រប់គ្រងផលិតផលផលិតផលខ្មែរហ្នឹងធ្វើឲ្យអ្នកដែលផលិតហ្នឹងគាត់ថាគាត់មានការងារធ្វើណាមួយជួយលើកសេដ្ឋកិច្ចនៅក្នុងស្រុកខ្មែររបស់យើងវាកាត់បន្ថយអារបស់របរនាំមកពីក្រៅប្រទេសចឹងទៅក៏លោកយើងថាបើសិនតែយើងប្រើផលិតផលគេគេអ្នកធ្វើប្រទេសគេហ្នឹងគេបានចំណូលដល់ស្រុកគេហ្នឹងទៅតែបើយើងគ្រប់គ្រងផលិតផលខ្មែរយើងជួយទិញលើកទឹកចិត្តអ្នកដែលខំផលិតនិយាយទៅប្រើប្រាស់ផលិតផលនៅក្នុងស្រុកខ្មែរយើងថាល្អបំផុតត្រូវទេបងប្អូននិយាយហ្នឹងក៏ឲ្យ20000ណាជួយគ្រប់គ្រងផលិតផលខ្មែរទាំងអស់គ្នាល្អអីស្អប់អាអ្នកមានផឹកមកឲ្យអស់ពីកដុងហ្នឹងមានប្រមាណក៏ត្រូវតែរបស់របរវាមិនត្រូវចេះផឹកចោលផឹកចោលប៉ុណ្ណេះល្មមអញតែម្ដងអូយកាជឹកចោលគេអីចេះងាញ់ណា ជួយគ្រប់គ្រងផលិតផលខ្មែរអាយរត់ធ្វើការ អូ ចំ អូយប៉ាវាយូរទ្រាំលេងបាំងគ្រឿន អូយស្អី គ្រឿនណាអូយ អូយថ្ងៃហ្នឹងមិនក៏ប្លែកមែន អូយគ្រឿនរកកន្លែងរត់ អូយ គ្រឿនកិច្ចគ្រឿនកិច្ចគ្រឿនអូ អូយ អូយគ្រឿនកិច្ច កុំមកកុំមកទៅវិញ អញទ្រាំអត់បានឯងកិច្ចទៅ ខ្ញុំក៏ទ្រាំបានដែរ ចុះឯងកើតស្អីមិនឯងទ្រាំបាន អត់ដឹងទេផឹកអាទឹកនេះមិញអត់លើមកអស់ ហើយអូយប៉ាវាទៅយកកបោមនៅនងហ្មងគ្រឿ កុំមកកុំមកអូយ គ្រឿន អូយអូយ អូយគ្រឿនរត់ទៅឯងរត់ឯងឆាប់រត់ទៅគ្រឿនឯងឆាប់រត់ទៅគ្រឿនគ្រឿន អូយអ្នកស្រីអូយខ្ញុំមិនអាចមិនកើតទេខ្ញុំអ្នកអំរើអ្នកស្រីទេ ឯងរត់ទៅគ្រឿន ស្រីទៅណាទៅបាត់ទៅបាត់ទៅ ឯងឆាប់រត់ទៅ អូយ គ្រឿន អូយអូយអើយអ្នកស្រីអើយកុំធ្វើបាបខ្ញុំអ្នកស្រីអើយ ហឺអើយស្រឡះខ្លួនស្រឡះប្រាន ក្រោយព្រៀងក្រោយភ្លៀងមេឃច្រឡះមែនអូយ ឯងហ្នឹងអញប្រាប់ឲ្យរត់អត់ទេអាកាជា មកអឹមនឹងញាត់ដឹងមូលហេតុអីទេអ្នកស្រីសត្វតែវាមានអារម្មណ៍ពុក ចាំមើលតប៉ាវាមកអញដោះស្រាយថាម៉េច អ្នកស្រីឯងមិនព្រមទៅណាឆ្ងាយដល់ពេលចឹងរត់មករកគ្នាអានេះ មិននៅក្នុងបន្ទប់អញទៅអី អូយ អូយ អូចេះសំណាងនៅកុំលេចបាត់កាបូបចប់បណ្ដោយ គ្រឿនតិចទៀតអី អ្នកនេះចេះចេះចេះដល់មកអញចេះចេះណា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 បងណាណាបង អានេះ ណាណាបង នេះ ចែកផឹកពីរដបម្នាក់ឯង តែមួយអញ ឆ្នាំដបទៀត អាគ្រឿនជួយមួយ សុំគ្រប់មេ ជុំអាហ្នឹងគេថាតែផឹកហើយរោរៀលខ្លាំងណាស់តើតា ចារោខ្លាំង តាអត់បង្ហើយងាប់ បង្ហើយអី ឯងបង្ហើយមកណាគេ អាគ្រឿន សុំគ្រប់មេ ឯងមកពីឯងធ្វើបាបខ្ញុំកំហុសមកពីឆ្នាំឯង អូយ ឯង ហើយឯងទៅចឹង ខ្ញុំមានធ្វើចឹងណាវា ហើយឲ្យមិនដឹងមួកដឹងមកកត់សោះហី វាឃើញស្មានតែក្រូចវាទុក មើលឯងមើលហ៎តែភ្លើភ្លើចឹង អីមិនភ្លើទេលោកម្ចាស់ឲ្យស្រួលណាស់ ឯងមិនមកមិនមកនៅជុំគ្នាហ្មង ឥឡូវចង់លោកប្រុសលោកស្រីសម្រាប់ខ្ញុំចោលដេញខ្ញុំចាញ់ក៏បានដែរតែមិននឹងអត់មានបំណងទេតែឆ្នាំទៅធ្វើទុកឲ្យធ្វើធ្វើទុកទៅបង្ហើយទៅ បងអូននឹងគ្រឿនអត់ខុសទេខុសមកពីឆ្នាំទេឥឡូវម្ដងឯងទៅយល់សពចា តែខ្ញុំម្ដង អូយវានៅម្ដងទៀតណា ឥឡូវធ្វើម៉េចទៅបើចឹងហើយតា ឥឡូវនេះទៅបើខ្ញុំជ្រុលជ្រោះឲ្យលោកប្រុសធ្វើអ្នកអំរើខ្ញុំវិញទៅ អត់ទេម្ដងអីទេបងចាត់ទុកថានេះណា អត់អីទេអត់មែនកំហុសខ្លួនឯងទេឥឡូវមានអាកូននឹងកើតមកដាក់ជាមួយអីគេ អាសម្រើប បាទអរគុណច្រើនចាស់អរគុណច្រើនបាទរឿងកំប្លែងខ្លីសន្មតចប់រកមកឆ្កងសូមមេត្តាកាន់តែបេទោសឲ្យកម្មវិធីមិនទាន់បញ្ចប់ទេបងប្អូនណាគឺនៅបន្តទៀតអរគុណបងប្អូនទាំងនេះគាំទ្រផលិតផលខ្មែរផងដែរបាទសូមអរគុណយ៉ាដាក់កាបូប ចាសូមអរគុណដល់ចាក្រុមកំប្លែងរបស់ស្ថានីយ៍ទូរទស្សន៍ CTN ដែលបានកំប្លែងជូនទៅដល់បង